សេចទៅនៅមកកន្លែងចាំយកចាំវាឡើងទៅអីសោះនៅមកកន្លែងដាក់ទៅសេចទៅសេចចាក់ពីយោបងថតសម័យបងមើលដាក់ក្នុងវិញខ្លៃខ្លួនបាទបងណាដាក់ខ្លួនបាទអត់ទេបងញ៉ាំគេមើលអូយចាំទេទៀតណាបាយបងណា